ជាតិមិត្តភាពគុណខ្មែរជាមួយគុណថៃគុណខ្មែរពុទ្ធសម្បូរគុណថៃលីលុកបយុទ្ធភូមិក្នុងទឹកទី1លោកញ៉ាងកណាបញ្ជាការប្រគួតកលោកជារិទ្ធកំឡុងទៅមកឆក់ឆ្វេងតិចតិចមោធៈស្ដាំពុទ្ធសម្បូរបាទអារាមគុណខ្មែរតើតាមានប្រជាប្រិយភាពបងតែបង្រឹងសមត្ថភាពបាទបណ្ដាបណ្ដោជាច្រើនរូបលីលុំនេះក៏មិនធម្មតាដែរបាទចាញ់សួតចានីដល់បន្ទូលទេសំបូកំពុងតែសម្លឹងមើលដងខ្លួនសម្លឹងមើលល្វែងក្រោមនេះមិនខោតតែសំបូកទៅណាឆ្ងាយទេលក្ខណៈបច្ចេកទេសតិចបន្តិចបន្តិចតែដោយប្រុងប្រយ័ត្នបន្តិចបន្តិចតែប្រុងប្រយ័ត្នលីលុំក៏បច្ចេកទេសប្រយ័ត្នសំបូក៏ដោយបច្ចេកទេសប្រយ័ត្នឆក់ស្ដាំរបស់លីលុំសំបូរសាចំហរំកិលចូលតិចតិចសាចំហបន្តិចជើងក្រោមបន្តិចក៏ជួយស្ដាំថែមវិញរបស់សម្បូរទាត់ស្ដាំមួយជើងមកមុខគុំចង់ដឹងថាគុំរឹងមាំឬអត់ទៅមកញុលញុលតិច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 ធាក់ជើងក្រោមតិចតិចដើម្បីចង់ថាជើងរឹងជើងជ្រាយធាក់មួយទំហំរបស់សម្បូរមួយជើងស្ដាំទៅដៅតាមទ្រូងរបស់លីងលុំលីងលុំក៏មិនទាន់ខឹងមិនទាន់ដៅសាច់ដល់ហើយហកស្ដាំថែមវិញតែមិនទាន់ចង់គោលដៅទៅឡើយទេខកស្ដាំមកវិញក៏អត់ចាំគោលដៅដូចគ្នាតែជាក្រោមប្រទេសរបស់លីងលុំញ៉ាក់នេះតើស្ដាំក្រោមឡើងលើឆ្វេងឆ្វេងឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំស្ដាំឆ្វេងស្ដាំឆ្វេងកែងឆ្វេងរបស់សំពូលីងលុំបិទវាយរសាចំហញឹមរសាលំនឹងតន់បាទ្រុតត្រេតងួនងោដល់ហើយដែរដកឆ្វេងរបស់សំពូតាត់ឆ្វេងរបស់សំពូគាត់តាមសងរបស់លីងលុំញារបស់លីងលុំលោកយ៉ាងកណ្ដាលជីរិតកំពុងតែពិនិត្យមើលបច្ចេកទេសនៃការប្រគួតរបស់នេះទាំងពីរដោយប្រយ័ត្នមែនទែនវិញរបស់សពូចាក់កេះរបស់សពូគង់ស្ដាំសពូទីកកទីកករបស់លីងលុំតាមដើម្បីបង្កើនស្មារតីឲ្យសពូបាទញាក់កលិចខ្លួនជឿក្រោមរបស់លីងលុំគាត់វិញរបស់សំពូលើកជើងចប់ទឹកទី1សម្បត្តិភាពបាទគុណខ្មែរនិងគុណថៃទឹកទី2គុណខ្មែរពុទ្ធសំពូគុណថៃលីងលុំធាក់តាមរបស់សំពូគាត់ស្ដាំរបស់លីងលុំពត់ក្រោមរបស់សំពូតែមិនវិញបាទបំផិតបន្តិចបន្តួចបាទគុណកោអាចគ្រោះថ្នាក់ដូចមុនពីអមៃមិនអញ្ចឹងដែលចិត្តរបស់ថងលោកទាត់មួយសំភឹកពេជ្រគូដៅយើងក្រោមកេះកណ្ដាលទាត់ស្ដាំរបស់ទីលុំហូរកលចូលទៀងដូចជ្រុងដើរឆ្វេងទៅផុតរឹបកទាស់មុខដោះលេទាស់មុខរបស់សពូរឹបករបស់លីងលុំធ្វើឲ្យអត់ទាន់កើតដោយអ្នកណាជីរិតក៏អន្តរាគមមកកណ្ដាលសង្វៀនដើម្បីងាយស្រួលក្នុងការប្រកួតជាបន្តទាត់ឆ្វេងរបស់សពូសពូអូនសាប់អូនរបស់មឺនសំហុចសាប់អូនរបស់ផាត់ក្រំសម្លឹងគោដៅលីងលុំខកស្ដាំពុកវិញរបស់សំពូបូតចេញមកវិញបូតអត់ទាន់ចេញទេលីងលុំរឹបកទុកជង្គង់សំពូគោសំពូជង្គង់ស្ដាំសំពូជាបន្តលីងលុំបូតកកចាក់សងមកជង្គង់មកវិញអូខ្វះមុខខ្វះមុខដេញដៃចាក់នឹងគង់ឆ្វេងរបស់សំពូជំគង់របស់លីងលុំទាស់មុខរបស់លីងលុំលោកញ្ញាកណ្ដាលជីរិតងែកមកកណ្ដាលដອດបាទឆ្វេងដៃឆ្វេងបីដៃបួនដៃចាក់រុញរបស់លីងលុំមកឲ្យសំពូទួលសំពូនៅតែរំកិលចូលទៀតឆក់តាំងតែឆ្វេងតែកែងក៏សងមកវិញរបស់លីងលុំល្អមែនទេអូចង់ត្រេតបន្តិចតែមិនវៃរសាចំហមកវិញអោបទុក
ដូចយ៉ាងណាក៏ញែកស្រែកមុខជាបន្តញាក់បន្តិចរបស់លីងលំតាន់បន្តិចរបស់លីងលំលូនតូចចំហតាន់ក្រោមបន្តិចសម្បូររសាចំហដើរចូលមួយមួយគាត់ឆ្វេងមួយទំភឹងដើរឆ្វេងមួយទំភឹងមួយទៀតរបស់សម្បូររុញចូលគៀនគៀនអត់កើតរុះកែងរបស់លីងលំកែងរបស់លីងលំដូចយ៉ាងណាញែកស្រែកមុខបន្តទៀតមួយមួយចាក់ជើងក្រោមរបស់លីងលំបុកកែងឆ្វេងបុកកែងឆ្វេងរបស់សំបូគាត់មុខរបស់លីងលំចង្គង់ក្រោយរបស់លីងលំលោកញ៉ាកដាជារិទ្ធអន្តរកុមមកកណ្ដាលលោកអូអាយអេសអាយផាមជាផលិតផលរបស់ក្រុមហ៊ុន ISI Steel អ្នកឧបត្ថម្ភធំផ្នែកមុខពេញក្នុងកម្មវិធីទាត់ឆ្វេងដើរឆ្វេងឆ្វេងឆ្វេងតែត្រូវលីងលំចាប់ជើងរុញដួលឲ្យសំបូដួលតែដួលទាំងចំណេញបាទចាប់ថៃលីងលំបោះជាប្រភពចូលដល់ពីតានេះសំបូក៏បដូរយុទ្ធសាស្ត្រនៃការប្រកួតចូលចាប់បាញ់ក្នុងវិញលីងលំទាត់ស្នាមរបស់លីងលំធាក់ស្នាមរបស់លីងលំសំបូបោរៀងប៉ោងនៃបន្តិចហើយយ៉ាងណាទាត់ស្នាមរបស់លីងលំទាត់ស្នាមរបស់សំបូបុឆ្វេងរបស់សំបូល្អណាស់សងស្នាមរបស់លីងលំសំបូរសាចំហញាក់បញ្ឆោតញាក់បញ្ឆោតតែលីងលំជាយើងកាត់ចង្វាក់កែងឆ្វេងរបស់សំបូកោះមុខរបស់លីងលំគង់របស់លីងលំកោះមុខរបស់លីងលំគង់លីងលំទល់ទៅគង់របស់សំបូមិនឲ្យលីងលំធ្វើអីកើតលោកញាណាជារិទ្ធញែកមកកណ្ដាលលោក OIS I Tham ញាក់ទាត់កាត់របស់លីងលំតែសំបូកោះមុខរឹងពួលបាទរញឲ្យសំបូទួលបានសំបូក៏ចេះទួលបានចាក់ផ្ទះរបស់សំបូជំគង់ស្នាមរបស់សំបូគុកស្នាមរបស់សំបូបាទពុតសំបូបាទពួកអរពុតខ្មែរសំបូមាន2រូបដែរមានគុកសំបូមួយទៀតក៏ល្អដែរទញ្ញការាលជីរិតញែកទញ្ញការាលទៅស្រែកពុកស្ដាច់ថ្មីធាក់ទុករបស់សំបូលើកជើងកងធាក់ជាបន្តតែអត់ទេកែបាទជួយជិះទួលរបស់លីងលំហើយយត់ហែមកជង្គង់ទៀតបាយមិញបាទស្ដាប់ខែឆ្វេងពុកកែងឆ្វេងទៅមួយទៀតគាត់ករបស់លីងលំជង្គង់ពីក្រោយរបស់លីងលំយ៉ាយ៉ាវិញស្ដាប់ខែឆ្វេងចាប់តែកេះរបស់ចាប់កេះរបស់ពោទុកសំពងសងរៀងខ្លួនបាទលីងលំធ្វើបច្ចេកទេសឲ្យសំពោដួលតែសំពងមិនជ័យដួលបាទទស្សនិកជនយទីមេត្រីដើម្បីបង្កើនភាពជក់ចិត្តសម្រាប់គូនេះក្រុមហ៊ុន ISI Steel វិញចិត្តឧបត្ថម្ភក្នុងម្នាក់100,000រៀលបាទសូមអរគុណដល់ក្រុមហ៊ុន ISI Steel លើកទឹកចិត្តលើកតម្លៃខ្លួនអ្នកទាំងពីរមហាគុណខ្មែរមហាគុណថៃក្នុងម្នាក់100,000រៀលបន្ថែមទៀតបាទទស្សនាបច្ចេកទេសការពួតបន្តក្នុងទី3នេះអាចសងដល់15វិនាទីទេកំពោងខ្លួនប្រុងចាក់តែសំបូរក៏ប្រើបច្ចេកទេសទល់ការពារតែបន្តដល់ខ້ອຍតែតិចទាត់វិញមួយទំហឹងតែអត់ដល់លីងលំខ້ອຍបន្តិចផុតចូលដូកែងរបស់លីងលំចប់ទឹកទី3 ISI បាទផាមជាប់ធនជីនេរ៉ាន់ ISI ផាមជាផលិតផលរបស់ក្រុមហ៊ុន ISI Steel បាទទស្សនាការប្រកួតជាបន្តទៀតទឹកទី4បាទសម្រាប់មកគូលខៀវលីងលំនេះធ្លាប់មកប្រកួតនៅសង្វៀនបាទ CNC របស់យើងមួយដងហើយកាលពីដើមឆ្នាំ2018គឺចាញ់មនុស្សបាទសួនចាន់នីពេលនេះគាត់គាត់ឆ្វេងដាក់ឆ្វេងរបស់សំបូកែងឆ្វេងរបស់សំបូគាត់ករបស់លីងលំជង្គង់លីងលំដូរដៃក្រឹបកទាស់មុខរបស់លីងលំកែងរបស់លីងលំគាត់កលីងលំជង្គង់លីងលំលោកបញ្ញាកដាជារិទ្ធញែកសំបូរសាចំហោរសាលំនឹងឡើងសាជាថ្មីតតស្ដាំរបស់លីងលំលូតតាស្ដាំខាងឆ្វេងរបស់សំបូគាត់ករបស់លីងលំគាត់ករបស់លីងលំជង្គង់លីងលំលោកបញ្ញាកដាអន្តរគមយើងបន្តទៀតសំបូរសាចំហោប្រុងដាល់ឆក់ស្ដាំកែងឆ្វេងលោតចូលមុខឆ្វេងអោបករបស់សំបូរឹបករបស់លីងលំជង្គង់លីងលំដោះបូតចេញឲ្យវិញចេញឲ្យតាន់រួចដោយសារលីងលំរឹបជាប់ដៃពុករបស់លោកញ៉ាងណាជីរិតទាត់ឆ្វេងបាំងជាប់របស់លីងលំទាត់ឆ្វេងទៀតរបស់ពុករបស់សំបូរ
្រាត់ស្ដាំសងរបស់លីងលុំយូរជើងមន្ត្រីបរារៀងរអិលលើលើទឹកឆ្នាំឡូហ្គោរបស់បាទផលិតផល ISI Farm ពោះស្ដាំកែស្ដាំអបទេសគង់ស្ដាំរបស់លីងលុំលោកយ៉ាងកណាយាយមកកណាត្រៃពុកជាបន្តយ៉ាក់ចេញរបស់សំបូដតវិញទោះស្ដាំសងរបស់លីងលុំលោតចូលអត់តាន់ធ្វើអីទាត់តាស្ដាំរកកករបស់លីងលុំតែបំផិតប្រតិចលោតកំពុងឆ្វេងរបស់សំបូចាក់កំពុងរបស់លីងលុំលោកយ៉ាងកណាញែកទាត់ឆ្វេងតើឆ្វេងកែងបាទតាមបេះគៀមរបស់សំពោតែសំពោមិនអីបារាសាចំហងងើបឡើងបានធម្មតាឡើងទៅមកញាក់ទៅមកញាក់របស់លីងលុំខកឆ្វេងស្ដាំហើយឆ្វេងទៅបាត់កអោបកែរបស់សំពោពុកកែងរបស់លីងលុំចង្គង់របស់លីងលុំចង្គង់ឆ្វេងឆ្វេងឆ្វេងរបស់លីងលុំអូយ៉ាងណាជីរិតញែកមោដាចូលកោដៅចូលឡើងសម្លឹងតែអត់ធាន់ធ្វើអីទេបាទសម្លឹងកោដៅសិនកែងកាត់របស់លីងលុំកោដកថយសិនព្រោះអាចចូលទៅអត់ចុះខកស្ដាំទាត់ស្ដាំរបស់លីងលុំចប់ទឹកទី4បាទសម្រាប់មួយផ្លែសិនហើយតាមជាផលិតផលរបស់ក្រុមហ៊ុន ISI Steel បាទទស្សនកិច្ចប្រកួតជាបន្តបាទគូអន្តរជាតិមិត្តភាពបាទទី2ទឹកទី5ដែលជាទឹកប្រៃព្រាត់គុណខ្មែរបន្ទោគុណថៃលីងលុំបោយុទ្ធភូមិគាត់ស្ដាំរបស់លីងលុំវេស្ដាំខាងឆ្វេងរបស់សំបូគាត់ស្ដាំរបស់លីងលុំហោឆ្វេងទាត់ឆ្វេងបាំងជាប់ឡើងដងខ្លួនរបស់សំបូបាទទល់ដៃទល់ដៃទាត់ស្ដាំរបស់លីងលុំចាប់កែរបស់សំបូគង់ស្ដាំសំបូគង់សំបូគង់លីងលុំការការដើម្បីការពារមកឲ្យសំបូធ្វើអីកើតទេលោកអ្នកកាជិរិតកញ្ញាស្រែកពុកជាបន្តជាចេញរបស់លីងលុំជាចេញរបស់លីងលុំសំបូរសាហោដាក់ដងខ្លួនរបស់សំបូទាត់ស្ដាំរបស់លីងលុំឡើងដងខ្លួនស្ដាំខាងឆ្វេងខាងឆ្វេងមួយទៀតរឹបកទាញមកអត់មកចង្គង់របស់លីងលុំកែអោបជាប់របស់សំបូចង្គង់ស្ដាំសំបូលោកញ៉ាកដាលជីរិតញែកមកកដាលលោកគ្រូ ISI Farm ស្ដាយជាថ្មីជ្រុងជើងរំជ្រុងជើងញាក់តាត់ក្រោមរបស់លីងលុំទាត់ស្ដាំលីងលុំតាពេលរបស់សំបូធាក់ទប់របស់លីងលុំលោតចូលរបស់សំបូអត់ធ្វើអីកើតទេធាក់បានមុនបាច់កែងបេះស្ដាំរបស់លីងលុំតែសំបូទាត់ស្ដាំរបស់លីងលុំចាក់សោរបស់សំបូតែអោបកេះជាប់បោលីងលុំចង្គង់ស្រាលស្រាលលើដងខ្លួនរបស់សំបូសម្រាប់លីងលុំកែងស្ដាំរបស់លីងលុំកែងសងរបស់សំបូបត់កែងឆ្វេងតែកែងស្ដាំសងមកវិញរបស់លីងលុំបើចូលតិចតិចស្ដាំរបស់សំបូទាត់ស្ដាំរបស់លីងលុំសងស្ដាំទាត់ឆ្វេងល្អណាស់របស់សំបូតែមិនឆ្វេងលីងលុំរសាចំហទាត់កាត់សងក្រោមមកវិញមិនដែរចាប់តិកែរបស់សំបូចង្គង់របស់លីងលុំទីកករបស់លីងលុំចង្គង់ទៅជាមួយលោកញ៉ាកដាជីរិតញែកមកកដាលបាទទាត់ឆ្វេងសងជើងក្រោមមកវិញរបស់លីងលុំដាល់ឆ្វេងរបស់សំបូអូសម្លឹងជើងក្រោមលីងលុំសម្លឹងទេមុខយកតែវ៉ាប់លីងលូតបាច់កែងឆ្វេងរបស់សំបូចង្គង់ឆ្វេងរបស់លីងលុំរឹបករឹបកធ្វើអីអត់កើតដូចគ្នាលោកញ៉ាកណាជីរិតញែកតែមុខជាបន្តទៀតគាត់ឆ្វេងមួយទំហឹងតែសងស្ដាំមកវិញអត់ដល់ទេរបស់លីងលុំធាក់ចេញរបស់សំបូមិនឲ្យលីងលុំចូលធ្វើអីតាមអង្គើចិត្តសម្លឹងទេមុខខកស្ដាំខែមឆ្វេងកែស្ដាំសងរបស់លីងលុំមកវិញពុកកែស្ដាំចប់ទឹកទី5បាទលទ្ធផលសម្រាប់ជំនួបមិត្តភាពអន្តរជាតិនេះពេលនេះចៅក្រុមទាំង5រូបបានផ្ដល់ពិន្ទុឈ្នះចាញ់ដោយឯកឆ័ន្ទ
đôi chân này chơi trong nhà bàn mà lơ bằng cơ khiêu Linklum for YouTube.